នៅផ្ទះរបស់ស្វាយថ្ងៃនេះស្វាយបានអញ្ជើញមិត្តភក្តិគ្រប់គ្នាមកជប់លៀងនៅផ្ទះរបស់គេសួស្តីសំឡាញ់សួស្តីពួកឯងរកកន្លែងគួរសមអង្គុយលេងសិនទៅណាអូយ៉ាមានអាហារច្រើនមុខដល់ហើយណោះអេមានសាច់អាំងទៀតមកមកមកចាំគ្នាជួយអាំងអរគុណណាស់សំឡាញ់ព្រេងឯងជួយបន្ថែមអបបន្តិចទៅដើម្បីឲ្យសាច់កោឆាប់ឆ្អិនអូខេអូខេណាបាទអំពិលនិងត្របែកពួកគេរត់ប្រឡែងគ្នាយ៉ាងសប្បាយរីករាយពួកគេរត់ចុះឡើងជុំវិញភ្នក់ភ្លើងដែលព្រេងកំពុងអាំងសាសប្បាយណាស់សប្បាយណាស់ដេញខ្ញុំឲ្យតាន់មកដេញមកដេញមកដេញមកចាំមកចាំមកត្របែកឯងកំរត់ចាំមើលណាគ្នានឹងចាប់ឯងឲ្យតតែបានចាំមកចាំមកចាំមកសាច់កោឆ្អិនល្អហើយខ្ញុំចាប់ដាក់ចានសិននឹងឆាប់បានហូបអេព្រេងហើយនេះឯងកំពុងធ្វើអីហ្នឹងអូគ្នាកំពុងតែចិតផ្លែឈើដាក់ចានទៅហូបជាបង្អែមលៀងមាត់នោះអីមានផ្លែចេកផ្លែល្ហុងធម្មជាតិពិតពិតណាស់សម្លាញ់អូហូល្អមែនទែនផ្អែមមាត់ទៀតហើយខ្ញុំអើយមកតើជាងចឹងផ្លាងផ្លាងផ្លាងឆេះហើយអំពិលឯងធ្វើឈ្កួតស្អីហ្នឹងឆេះត្រង់មាន់របស់ស្វាយអស់ហើយឯងនេះចំជាចង្រៃមែនគប់គ្នាបញ្ញាប់ឡោងមកជួយគ្នាប្រលត់ភ្លោងសុនទៅឲ្យឆាប់ឡោងគូលែនតបៃបញ្ញាប់ទៅដងទឹកមកឲ្យលឿនឡើងឲ្យលឿនឡើងតោះទៅដងទឹកលឿនឡើងលឿនឡើងគ្រប់គ្នាទៅដងទឹកយកមកពន្លត់ភ្លើងលើកលែងតែម្ទេសនិងអំពិលឯងនេះហួសហេតុពេកហើយអំពិលទោះបីជារត់លេងសប្បាយយ៉ាងណាក៏គួរតែចេះគិតដែរមិនក៏ឯងធ្វើប្រហែលយ៉ាងនេះគ្នាគ្នាគ្នាអត់មានចេតនាទេគ្នាមិនបានតាំងចិត្តទេហើយអាងអីថាគ្មានចេតនាឯងល្មមកែចរិតនឹងចេញទៅគេរវល់គ្រប់គ្នាខ្លួនឯងគិតតែពីលេងសើចសប្បាយមិនបានជួយគេហើយនៅមកអំពលຕົកដល់គេទៀតចាំជីគ្មានបានការមែនគ្រប់គ្នាជួយគ្នាប្រលត់ភ្លោងទៅទៅដងទឹកថែមកឲ្យលឿនឡើងឆាប់ឡើងទឹកមកហើយមកហើយមកហើយអើយចាក់ទៅចាក់ទៅចាក់ទៅចាក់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 ខ្ញុំនិយាយតាមត្រង់ណាអំពិលជួបគ្នាលើកណាក៏ឯងបង្កបញ្ហារហូតធ្វើឲ្យគេលំបាកដោយសារតែឯងនឹងសឹងតរល់ដងបើមិនបានអំពលទុកគេម្ដងប្រហែលជាឯងមិនអស់ចិត្តទេមើលទៅមកទេឯងកុំនិយាយអញ្ចឹងអីគ្នាមិនបានតាំងចិត្តចង់ឲ្យកើតមានរឿងអញ្ចឹងទេឲ្យគ្នាសុំទោសគ្នាសុំទោសប៉ិតមែនហើយថ្លង់ណាស់ថ្លង់ណាស់ថ្លង់ណាស់ធ្វើខកអាងអីសុំទោសអាងអីសុំទោសឯងគិតថាពាក្យសុំទោសរបស់ឯងនឹងអាចកែប្រែបញ្ហាបានមែនទេភ្លឹងរលូតបងអើយភ្លឹងរលូតអស់ហើយគ្រប់គ្នាហត់នឿយហើយមិនអីទេសំឡាញ់ទ្រង់មាត់របស់ខ្ញុំឆេះខ្ទេចអស់ហើយមិនគួសោះមិនគួសោះស្វាយឲ្យគ្នាសុំទោសណាសំឡាញ់គ្នាអត់មានចេតនាទេរឿងគ្រប់យ៉ាងគឺមកពីឯងតែម្នាក់គត់មកពីឯងបានអើយពេលនេះផ្លូវរលត់អស់ហើយត្រង់មាត់របស់ខ្ញុំក៏ឆេះខ្ទេចអស់ដែរពួកឯងមិនបាច់បន្ទោសគ្នាទៀតទេមកទេឲ្យស្ដាប់គ្នាឲ្យច្បាស់ណាពេលជួបអាសន្នជួបបញ្ហាជាពេលដែលយើងត្រូវរួមកម្លាំងសាមគ្គីគ្នារកដំណោះស្រាយមិនមែនជាពេលដែលត្រូវឈោស្ដីបន្ទោសឲ្យអ្នកណានោះទេមុននេះឯងរវល់តែឈោស្ដីបន្ទោសអំពិលតើឯងជួយអ្វីបានខ្លះបើឯងយកពេលនេះទៅដងទឹកមកជួយប្រលត់ភ្លើងនោះភ្លើងក៏ឆាប់រលត់ហើយត្រង់មាត់របស់ស្វាយក៏មិនខ្ទេចដល់ម្លងដែរត្រូវហើយគ្មានអ្នកណាម្នាក់ចង់ឲ្យកើតរឿងកើតបញ្ហានោះទេបើយើងចាំតែឈោបន្ទោសក៏មិនបានប្រយោជន៍ស្អីដែរយើងត្រូវមានសតិតាំងស្មារតីជួយគ្នាដោះស្រាយបញ្ហាចំពោះមុខតបជាការប្រសើរការឈោចចាំស្ដីបន្ទោសវាគ្មានបានផលចំណេញអ្វីឡើយ
មែនហើយមុននេះខ្ញុំគិតតែពីឈោស្ដីបន្ទោសឲ្យអំពិលខ្ញុំពិតជាមិនបានជួយពន្លត់ភ្លើងមែនហើយខ្ញុំអីខ្ញុំកាសលេខសបាយដែលខ្វះការប្រុងប្រយ័ត្នអាចបង្កឲ្យមានហានិភ័យចំពោះខ្លួនឯងនិងអ្នកដទៃក៏បីយកពេលទៅដោះស្រាយបញ្ហាប្រសាជាងវិចារបន្ទោសឥតប្រយោជន៍សូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត